បាទជាបឋមសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាតាមដានវីដេអូនៅក្នុងការរៀន vocabulary ទាំងអស់គ្នាថ្ងៃនេះប្រធានបទខ្ញុំចង់ចែករំលែកបងប្អូនទាំងអស់គ្នាអំពីការសិក្សាពីពាក្យថា relation បាទ relation ភាសាខ្មែរយើងបកប្រែថាម៉េចទំនាក់ទំនងបាទទំនាក់ទំនងអញ្ចឹងយើងនឹងរៀន clear មួយចំនួនពាក់ព័ន្ធទៅនឹងទំនាក់ទំនងបាទនេះជារូបភាពនៃការទំនាក់ទំនងនៃបណ្ដាប្រទេសមួយចំនួនណាបាទបងប្អូនទាំងគ្នាអាចប្រើពាក្យ clear មួយចំនួនខាងក្រោមនេះដើម្បីយកទៅរៀននិយាយឬក៏សរសេរអីជាដើមបាទសំខាន់ដែរតើតើអំពីការរៀន vocabulary ពីព្រោះខ្ញុំនឹងចាប់ផ្ដើមបង្កើតវីដេអូល្អៗពាក់ព័ន្ធទៅនឹង clear បើសិនណាបងប្អូនទាំងអស់គ្នារៀន clear មានប្រយោជន៍ច្រើនពីព្រោះមិនចាំបាច់យកពាក្យទៅផ្សាយផ្សំបើសិនបងប្អូនរៀនពាក្យប៉ុន្តែបើសិនរៀន clear គឺមានប្រយោជន៍បាទដូចជាពាក្យថា break up relation យើងបកប្រែថាម៉េច break up relation យើងបកប្រែថាផ្ដាច់ទំនាក់ទំនងណាបាទផ្ដាច់ទំនាក់ទំនងគេឧទាហរណ៍ថា after the incident Croatia broke up all relation with Serbia បន្ទាប់ពីមានឧបទ្ទហេតុបាទ Croatia ហ្នឹងបានផ្ដាច់ទំនាក់ទំនងបាទទាំងអស់គេជាមួយនឹង Serbia មួយទៀតពាក្យថា establish ឬក៏ develop relation បើសិនបើយើងប្រើ clear ថា establish relation យើងបកប្រែថាបង្កើតទំនាក់ទំនងបាទបង្កើតទំនាក់ទំនងបងប្អូនទាំងអស់គ្នាបង្កើតទំនាក់ទំនងជាមួយនឹងសង្សារឬក៏បង្កើតទំនាក់ទំនងជាមួយនឹងមិត្តភ័ក្តិបងប្អូនអីយើងប្រើ clear អញ្ចឹងមកបាទដល់ពេល develop relation យើងបកប្រែថាអភិវឌ្ឍទំនាក់ទំនងបាទអភិវឌ្ឍទំនាក់ទំនងឥឡូវឧទាហរណ៍ The company has tried to establish relation with several university ក្រុមហ៊ុនបានព្យាយាមបង្កើតទំនាក់ទំនងជាមួយនឹងបាទមហាវិទ្យាល័យមួយចំនួន several university បាទសាកលវិទ្យាល័យមួយចំនួនmaintain relation យើងបកប្រែថារក្សាទំនាក់ទំនងពាក្យណារក្សាគឺពាក្យថា maintain ដូចជាឧទាហរណ៍ថា the Indian government had sought មកពីតា sick បាទ to maintain good relation with China រដ្ឋាភិបាលឥណ្ឌាបានស្វែងរកការថែរក្សាទំនាក់ទំនងបានល្អជាមួយនឹងចិនបាទ sought នេះមកពីតា sickយើងបកប្រែថាស្វែងរកបាទដើម្បីរក្សាទំនាក់ទំនងបានល្អជាមួយចិនពាក្យថា restore យើងបកប្រែថាម៉េចបាទស្ដារសជាងដរស្អារបាទស្ដារទៅពេល resume យើងបកប្រែថាបន្តបាទ relation អញ្ចឹងស្ដារទំនាក់ទំនងហើយនឹងបន្តទំនាក់ទំនង Kenya បាទ and agenda agree to restore full diplomatic បាទ diplomatic អីគេ relation កិរិយាហើយ agenda បានយល់ព្រមស្ដារទំនាក់ទំនងការទូតពេញលេញបាទ full diplomatic បបរការទូតអូខេបន្តទៀតមក improve relation ស្អីគេ improve relation គឺពង្រឹងទំនាក់ទំនងឬក៏យើងបកប្រែម្យ៉ាងទៀតថាធ្វើឲ្យទំនាក់ទំនងល្អប្រសើរអញ្ចេះវិញបាទឧទាហរណ៍ថា the government emphasizes the need to improve relation with neighboring countries រដ្ឋាភិបាលបានសង្កត់ធ្ងន់ទៅលើតម្រូវការដើម្បីពង្រឹងទំនាក់ទំនងជាមួយនឹងបណ្ដាប្រទេសជិតខាង neighboring countries យើងបកប្រែថាបណ្ដាប្រទេសជិតខាង sour relation យើងបកប្រែថា make them less friendly មានន័យថាធ្វើឲ្យបាត់បង់ទំនុកចិត្តណាបាទយើងបកប្រែថាធ្វើឲ្យបាត់បង់ឬក៏ធ្វើឲ្យទំនាក់ទំនងធ្លាក់ចុះមានន័យចេះធ្វើឲ្យទំនាក់ទំនងធ្លាក់ចុះ The dispute has sour relation between the two countries បាទចំនួននេះបានធ្វើឲ្យទំនាក់ទំនងបាទរវាងបណ្ដាប្រទេសទាំងពីរនេះធ្លាក់ចុះអញ្ចឹង sour relation យើងចេះពាក្យហ្នឹងទៅយើងបកប្រែថាធ្វើឲ្យទំនាក់ទំនងធ្លាក់ចុះ enjoy good relation បាទយើងបកប្រែថា have good relation មានទំនាក់ទំនងល្អបាទ enjoy good relation
for years the company enjoy good relation with its workers អស់រយៈពេលជាច្រើនឆ្នាំក្រុមហ៊ុនមួយនេះមានទំនាក់ទំនងដ៏ល្អជាមួយនឹងកម្មកររបស់ខ្លួនបាទអញ្ចឹង enjoy good relation យើងបកប្រែថាមានទំនាក់ទំនងល្អអូខេបាទពាក់ព័ន្ធទៅនឹងការរៀនពាក្យបាទ relation បញ្ចប់តែប៉ុណ្ណេះហើយបើសិនបើបងប្អូនទាំងគ្នាមានចម្ងល់ត្រង់កន្លែងណាមួយអាច comment សួរខាងក្រោមវីដេអូនេះបានហើយកុំភ្លេចជួយ share វីដេអូមួយនេះទៅកាន់អ្នកដទៃទៀតគោរពជម្រាបលាអរគុណច្រើន